ជាថ្មីទៀតក្នុងទិវាពិភពលោកកាកបាទក្រហមនិងអតិចន្ទក្រហមព្រឹកមិញនេះម្ចាស់ផលិតកម្ម Galaxy អ្នកញ៉ាលេងនវត្រាបានបរិច្ចាគថវិកាផ្ទាល់ខ្លួន $140,000ដើម្បីចូលរួមចំណែកជួយសង្គមជាតិអ្នកញ៉ាលេងនវត្រានិងលោកជំទាវប្រកាសបរិច្ចាគថវិកាចំនួន $140,000ជូនដល់សម្ដេចកតេប្រិតបណ្ឌិតមុនរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដើម្បីចូលរួមចំណែកក្នុងទិវាពិភពលោកកាកបាទក្រហមនិងអតិចន្ទក្រហម8ឧសភាខួបលើកទី158ដែលចំនួននេះឃើញថាច្រើនជាងសប្បុរសជនផ្សេងៗដែលបានចូលរួមបរិច្ចាគទៅទៀតអមជាមួយនឹងការបរិច្ចាគនេះអ្នកអង្គការលេងនវត្រាបានថ្លែងថាខ្ញុំសូមបរិច្ចាគជូនកាកបាទក្រហមកម្ពុជាចំនួន $140,000និងសូមឧទ្ទិសផលបុណ្យនេះទៅឲ្យអ្នកម្ដាយរបស់ខ្ញុំដែលបានចែកឋានទៅគ្រួសារខ្ញុំក៏ធ្លាប់ទទួលអំណោយពីកាកបាទក្រហមកម្ពុជាដែរអ្នកអង្គការក៏បានថ្លែងបន្តថាខ្ញុំនឹកឃើញគ្រួសារក្រីក្រដ៏ជួចចិត្តរកតែអង្គហូបមិនបានពេលលំបាកអត់អង្គម៉ែអង្គុយតែហូរទឹកភ្នែកម៉ែលំបាកតាំងពីខ្ញុំចាប់កំណើតរហូតដល់ស្លាប់ពេលខ្ញុំកើតមកម៉ែទាស់គ្មានទឹកដោះម៉ែតែងតែសុំគេឲ្យខ្ញុំបើបានខ្លះនិងមានទាមួយក្បាលពងរាល់ថ្ងៃបងស្រីខ្ញុំរត់យកពងទាទៅដោយកស្ករដើម្បីឆុងទឹកក្តៅឲ្យខ្ញុំបើតែគួរឲ្យស្ដាយពេលនេះកូនធូធាម៉ែមិនអាចនៅជាមួយកូនលោកបានពោពាក្យដ៏មានអត្ថន័យចាក់ដោតថាទី1ម៉ែបង្រៀនឲ្យស្រឡាញ់បងប្អូនទី2ម៉ែបង្រៀនឲ្យចេះតស៊ូទី3ម៉ែបង្រៀនខ្ញុំឲ្យចេះរិះធំទី4ម៉ែបង្រៀនខ្ញុំឲ្យធ្វើអំពើល្អលោកបានបញ្ជាក់ថាម្ដាយខ្ញុំជាមនុស្សម្នាក់ដែលបានបាក់ស្បាតនៅក្នុងភ្លើងសង្គ្រាមបងប្អូនគាត់គេសម្លាប់នៅសម័យប៉ុលពតអស់ខ្លះម្ដាយខ្ញុំខ្លាចសង្គ្រាមណាស់គ្រាន់តែឃើញផ្កាយដុះកន្ទុយក៏គាត់ភ័យដែរចំណែកខ្ញុំវិញជីវិតគឺនៅសេសសល់ពីភាពក្រីក្រខ្ញុំបិះបាត់បង់ជីវិតប៉ុន្មានដងហើយដូច្នេះខ្ញុំគ្មានភាពរុញរានឹងការជួយសង្គមឡើយបើសិនខ្ញុំមានលទ្ធភាពខ្ញុំធ្លាប់វេទនាហើយខ្ញុំធ្លាប់ក្រហើយធ្វើត្បិតតែខ្ញុំមិនរស់នៅក្នុងសម័យសង្គ្រាមតែខ្ញុំបានធ្វើសង្គ្រាមជាមួយនឹងក្រពះរបស់ខ្លួនឯងអស់រយៈពេល30ឆ្នាំសូមបញ្ជាក់ថាក្នុងរយៈពេលចុងក្រោយនេះមហាជនបានពិនិត្យឃើញថាអ្នកអង្គការលេងនវត្រាម្ចាស់ផលិតកម្ម Galaxy បានបរិច្ចាគជិត10លានដុល្លារអាមេរិកមកហើយនៅក្នុងការជួយដល់សង្គមជាតិដែលចំនួននេះគឺជាចំនួនដែលច្រើនជាងគេក្នុងចំណោមសប្បុរសជនទាំងអស់